và Sùng Ngọc Côn. Wow. អរគុណអរគុណបងប្អូនទាំងគ្នាជម្រាបសួរដល់វត្តមានពុកម៉ែបងប្អូនទាំងអស់ដែលមានវត្តមានផ្ទាល់ក៏ដូចជាទស្សនាតាមគេហៅថានៅថ្ងៃនេះបាទទាំងអស់គ្នាសុខសប្បាយអត់បាទអរគុណដែលក៏អរគុណដល់គ្រុឌវាថ្ងៃនេះដែលឲ្យខ្ញុំបាទមានឱកាសបានមកជួបបងប្អូននៅខាងកំពង់ចាមបាទត្រៀមខ្លួនរួចរាល់សម្រាប់អុំទូហើយនៅ អរគុណបងប្អូនទាំងអស់គ្នាអូយនេះជាលើកដំបូងរបស់ខ្ញុំបាទដែលចាញ់ខនសឺត
ធំបែបនេះអរគុណអរគុណបងប្អូនអរគុណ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 ឥឡូវបងប្អូនទាំងគ្នាប្រុងប្រៀបរមហើយនៅបងប្អូនទាំងគ្នាប្រុងប្រៀបរមរួចនៅអឺអូខេ let's go សុំសុំលេងហោមួយទៀតមកបានអត់ហោខ្លាំងមួយទៀតមកកំពង់ចាមរួមហារួមដល់អ្នកនាងបងប្អូនបងប្អូនអ្នកគ្នាបាទអរគុណអរគុណអរគុណអូខេអរគុណដល់ហ្វេលគ្រូពេទ្យនៅខាងណាខ្លះអរគុណអរគុណស្លាញ់លោកគ្រូពេទ្យសឹមចាំងពលីអើយច្នៃណាស់លោកអើយលោកបាទកើតបោះជាបរោះសង្ហាអញ្ចឹងបាទអាយ៉ាអាយ៉ាអូចុះហត្ថលេខាមានអ្នកណាមានអ្នកណាឈឺចង់ឲ្យលោកគ្រូពេទ្យចាក់ថ្នាំទេមានអ្នកណាមានអារម្មណ៍ថាមានអាការៈអត់ស្រួលខ្លួន
วนเบิ่งมองทิ้งท้องไอ้อ๊อดខ្ញុំបានប្រាប់ហើយបងប្អូនថ្ងៃនេះខ្ញុំមកច្រៀងណាមិនមែនមកមើលជំងឺអូខេលោកគ្រូយេអ្នកណាខ្លាពេលលោកគ្រូពេលសបស្នាយសឹមចាន់ប៉ុលាលោកគ្រូពេលដល់អស់បត់ហើយបងប្អូនទៅទៀតមានទៀតហើយចាំថតហើយនឹងសញ្ញាពេលក្រោយក៏បានដែរអូខេចាបាទសំខាន់អ្នកទៅថតនៅខាងក្រោយចូលចុះទៀតបាទបាទអូខេអូខេប៉ុលាអរគុណតឡៃពលឺផ្ដល់លុសាវរីសិនណាចាជូនដល់ fan fan ស្រាប់ឯក្រុតមួយមួយចាំលើបោះណ៎ណ៎ណ៎ហោលឡាណ៎ណ៎បានមួខាងណាចង់បានមួតែមានហត្ថលេខាសឹងចាន់ពលឺអូខាងណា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 ឈប់បងឈប់ញុំមើលខាងណាហោខ្លាំងជាងអូខាងនេះក៏ហោលឺមិនចាញ់ខាងនោះប៉ុន្មានទេអូខេអូខាងនោះវិញខាងនោះវិញខាងនោះខាងនេះខាងនេះខាងនេះមិនដែរបងហោមួយទៀតមកអូមួយទៀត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 ខាងណាហោលើអូខេមួយទៀតមួយទៀតមួយទៀតអាយ៉ាអាយ៉ាអូហូយអូហូយអូយអាយ៉ាលោកគ្រូលោកគ្រូបបបានឆ្ងាយផងសូមសរសើរស្នាដៃហ្មងណាអូខេអារម្មណ៍មិនដែរពលឺពេលដែលចេញច្រៀងការប្រគំតន្ត្រីដ៏ធំអស្ចារ្យដំបូងបាទសម្រាប់ឆាកជីវិតរបស់ពលឺឃើញដល់បងប្អូនវិញក៏គ្រប់គ្រងខ្លាំងមែនទែនស្រីលឺជាងខ្ញុំដាក់មីក្រូទៀតតោះឥឡូវអ្នកណាខ្លាហ្វេនពលឺសូមសម្លេងម្ដងទៀតពលឺឬហើយឮហើយឬនៅលឺហើយបងលឺហើយក៏ប៉ុន្តែមានអារម្មណ៍ថារំភើបមែនទែនដែលបានមកជួបពុកម៉ែបងប្អូននៅខេត្តកំពង់ចាមហើយក៏នេះជាលើកទី1ក្រោយការប្រឡងបាទពួកអីរត់ដងធ្លាប់តាមីនីនេះជាឆាកតន្ត្រីដ៏ធំអស្ចារ្យរបស់ក្រុមអំទូកបាទហើយក៏អរគុណដល់ស្រាប់មានគ្រុតដែលឲ្យខ្ញុំបានមានឱកាសបានមកដល់ទីនេះនឹងជួបវត្តមានពុកម៉ែបងប្អូននៅទីនេះស្រឡាញ់គ្រុតរត់វត្តចង់ឲ្យគ្រុតមានកម្មវិធីចឹងចឹងទៀតអត់ឥឡូវសួរពលឺពលឺមានមោទនភាពទេដែលក្រុមហ៊ុនស្រាប់មានគ្រុតបានឧបត្ថម្ភផ្ដាច់មុខកម្មវិធី Comedian Idol រដូវកាលទី4ហើយនាំយកពលឺមកជួបបងប្អូនមកយើងផ្ទាល់ទៀតក្រោយពីបាទចូលរួមជាមួយនឹងកម្មវិធីបាទប្រកួតជាពិសេសគឺថ្ងៃទី26នេះ26ខែវិច្ឆិកាខាងមុខនេះបើតាមបងដឹងពលឺក៏ចូលរួមការប្រគំតន្ត្រីដ៏ធំអស្ចារ្យដែលមានការចូលរួមពីតារា K-pop CL ផងដែរមែនអត់អូខេខ្ញុំចង់សួរបន្តិចមានអ្នកណា Fan CL នៅនេះហ៎ខ្ញុំក៏ Fan CL ដែរអូខេអញ្ចឹងទៅថ្ងៃហ្នឹងទៅ concert All In របស់ All In Festival All In Festival របស់ក្រុមហ៊ុនសាភាវឌ្ឍនៈបានជួបទាំង CL បានរួមជាមួយខ្ញុំទៀតអូខេអីយ៉ូយហូមួយបានអត់បាទអូខេអញ្ចឹងពលឺបន្តទៅណាបងប្អូនណាពលឺនៅផ្ដោតពីសម័យនេះជួយទៅដល់បងប្អូនយើងបន្តទៀតខណៈនេះពីកម្មវិធីសុខអញ